នមោតស្សៈភគវៈតោអរហតោ សម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ រិកិរិយានមសកា ថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះ ព្រះអង្គជាព្រះអរហន្តដ៏ប្រសើរ ទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គ ឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ។ ឥតិបិសោភគវៈអរហង្គ ព្រះដ៏មានព្រះភិយអង្គនោះ ទ្រង់ព្រះនាមថាអរហង្គ ព្រោះព្រះអង្គឆ្ងាយចាកសិទ្ធសត្រូវ ពលគឺកិលេស ព្រមទាំងវាសនាគឺកាយបយោគនិងវចីបយោគ សម្មាសម្ពុទ្ធោ ទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោ ព្រោះព្រះអង្គត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គ ឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ។ វេជាចរណសម្បណ្ណោ ទ្រង់ព្រះនាមថាវេជាចរណសម្បណ្ណោ ព្រោះព្រះអង្គបរិបូរណ៍ដោយវេជា 3 និងវេជា 8 និងចរណ 15។ សុគតោ ទ្រង់ព្រះនាមថាសុគតោ ព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរស្ថាន គឺអមតមហានិព្វាន។ លោកវិទូ ទ្រង់ព្រះនាមថាលោកវិទូ ព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោក។ អនុត្តរោ ទ្រង់ព្រះនាមថាអនុត្តរោ ព្រោះព្រះអង្គប្រសើរដោយសីលាតិគុណ រោគបុគ្គលណាមួយស្មើគ្មាន។ បរិសកម្មសារថេ ទ្រង់ព្រះនាមថាបរិសកម្មសារថេ ព្រោះព្រះអង្គជាអ្នកទូលមាននៅបុរសដែលមានឧបនិស្ស័យគួរនឹងទូលមានបាន។ សត្ថាទេវមនុស្សានំ ទ្រង់ព្រះនាមថាសត្ថាទេវមនុស្សានំ ព្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយ។ ពុទ្ធោ ទ្រង់ព្រះនាមថាពុទ្ធោ ព្រោះព្រះអង្គត្រាស់ដឹងនៅចតុរារិយសច្ច ហើយញ៉ាំងអ្នកដទៃឲ្យត្រាស់ដឹងផង។ ភគវា ទ្រង់ព្រះនាមថាភគវា ព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភពជាចោលហើយ គឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយ។ តាំងអរហាតិគុណសង្យុត្តតាំង ពុទ្ធាំសិរសានមាមិ ខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធជាម្ចាស់ ព្រះអង្គប្រកបព្រមហើយដោយគុណ មានគុណថាអរហង្គជាដើមនោះ ដោយសិរសាគឺត្បូង តាញ់ចពុទ្ធាំអ៊ិមេហិសការេហិអភិ បូជាយាមិខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះសម្មាសម្ពុទ្ធជាម្ចាស់នោះដោយគ្រឿងសក្ការៈទាំងឡាយមានប្រមាណប៉ុណ្ណេះ ស្វាកហាតោភគវតាធម្មោ ព្រះបរិយត្តិធម៌គឺព្រះត្រៃបិដកជាធម៌គឺព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់សម្ដែងហើយដោយល្អធម្មោព្រះណាពលលោកតរធម៌មាន9ប្រការគឺមគ្គ4ផល4និព្វាន1សន្តិដ្ឋិកោជាធម៌គឺព្រះអរិយបុគ្គលទាំងពួងដឹងពិតឃើញពិតដោយបច្ចវេខណញ្ញាណគឺថានឹងបានដឹងដោយស្ដាប់ដោយជឿបុគ្គលដទៃនោះក៏ទេគឺឃើញច្បាស់ដោយខ្លួនឯងអកាលិកោជាធម៌ឲ្យនៅផលមិនរងចាំកាលគឺថាកាលបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺតយូរឡើយអេហេបាសិកោជាធម៌គួរដល់អេហេបាសវិធីគឺថាបើព្រះអរិយបុគ្គលដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គលដទៃឲ្យចូលមកមើលបានអោបនយិកោជាធម៌គឺព្រះអរិយបុគ្គលគប្បីបង្អោនចូលមកទុកក្នុងខ្លួនដោយអំណាចនៃភាវនាបច្ចតាំងវេទិតាពោវិញ្ញូហើយជាធម៌គឺអ្នកប្រាជ្ញទាំងឡាយមានឧបតិតញ្ញូបុគ្គលជាដើមគប្បីដឹងគប្បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនតាំងស្វាខាតាតិគុណសង្យុត្តតាំងធម្មំសិរសានមាមិខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ជាម្ចាស់ដ៏ប្រកបព្រមហើយដោយគុណមានគុណថាស្វាខាតោជាដើមនោះដោយសិរសាគឺត្បូងតញ្ចធម្មំអិមេហេសាការេហេអភិពោជាយាមិខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះធម៌ជាម្ចាស់នោះដោយគ្រឿងសក្ការៈទាំងឡាយមានប្រមាណប៉ុណ្ណេះ សុបដិបណ្ណោភគវតោសាវកសង្ឃោ ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិហើយដោយប្រពៃគឺប្រតិបត្តិតាមគន្លងព្រះណាពលកតរធម៌ឧជុបដិបណ្ណោភគវតោសាវកសង្ឃោ ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិដោយត្រង់គឺប្រតិបត្តិជាមេឆេមបដិបទាញាយបដិបណ្ណោភគវតោសាវកសង្ឃោ ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិដើម្បីត្រាស់ដឹងនៅព្រះនិព្វានជាស្ថានសេមផុតចាកទុក្ខទាំងពួងសាមីចេបដិបណ្ណោភគវតោសាវកសង្ឃោ ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិដ៏សំគួរដល់សាមីចេកម្មគឺប្រតិបត្តិគួរដល់សិលសមាធិបញ្ញាយតិទាំងចត្តា បរិសាយុគានៃព្រះសង្ឃឯណាបារព្វជាគូនៃបុរសទាំងឡាយមាន4គូគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមគ្គនិងសោតាបតិផលជាគូមួយសកទាគាមិមគ្គនិងសកទាគាមិផលជាគូមួយអនាគាមិមគ្គនិងអនាគាមិផលជាគូមួយអរហន្តមគ្គនិងអរហន្តផលជាគូមួយអដ្ឋបុរិសបុគ្គលាបារព្វរៀងជាបុរសបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមគ្គមួយសោតាបតិផលមួយសកទាគាមិមគ្គមួយសកទាគាមិផលមួយអនាគាមិមគ្គមួយអនាគាមិផលមួយអរហន្តមគ្គមួយអរហន្តផលមួយអេសភគវតោសាវកសង្ឃោព្រះសង្ឃទាំងនោះជាសង្ឃសាវកនៃព្រះដ៏មានព្រះភិក្ខអាហុនយោលោកគួរទទួលនៅចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិលហើយនាំមកអំពីចម្ងាយបង្អោនចូលមកបូជាបាហុនយោលោកគួរទទួលនៅអាគន្តុកទានគឺទានដែលបុគ្គលតាក់តែងដើម្បីញាតិនិងមិត្តដែលមកអំពីទិសផ្សេងផ្សេងហើយបង្អោនចូលមកបូជាទក្ខិណយោលោកគួរទទួលនៅទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាអញ្ជលិករណីយោលោកគួរដល់អញ្ជលិកម្មដែលសត្វលោកគប្បីធ្វើអនុត្តរំបញ្ញខេតាំងលោកាសាលោកជាបញ្ញខេតគឺជាទីដោះឡើងនៃពូជគឺបុណ្យនៃសត្វលោករកហេតុដទៃក្រៃលែងជាងគ្មានតាំងសុបតិបណ្ណាតិគុណសង្យុត្តតាំងសង្ឃាំសិរសាអ្នកមានមិខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃជាម្ចាស់ដ៏ប្រកបព្រមហើយដោយគុណមានគុណថាសុបតិបណ្ណោជាដើមនោះដោយសិរសាគឺត្បូងតញ្ចសង្ឃាំអ៊ីមេហេសការេហេអភិពុជយាមិខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះសង្ឃជាម្ចាស់នោះដោយគ្រឿងសក្ការៈទាំងឡាយមានប្រមាណអនណេវន្ទាមិចេតយ៉ាងសាព្យសាព្យឋានេសុបតតេតាំងសារិរកធាតុមហាពោធិងពុទ្ធារូបាំងសកលੰសាទាខ្ញុំសូមថ្វាយបង្គំឆ្ពោះព្រះបរមចេតិយព្រមទាំងព្រះសារីរកធាតុនៃព្រះពុទ្ធនិងមហាពោធិព្រឹកដែលគួរនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកកំបងអញ្ជាលីនិងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅក្រុមទីស្ថាននានានោះទាំងអស់ដោយដែលជានៃគុណព្រះមានបុណ្យប្រសើរខ្ពស់ដែលតែងតែរំលាស់រំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខឃ្លាតចាទុក្ខ ងផងទាំងឡាយសត្វត្រូវទោះចិនឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមទាន់ព្រះអរិយមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពេញសំដូចចិត្តប្រាថ្នាអេចេវៈមេចន្តនមសនយ៉ាងនមសមាណោរតនតយ៉ាងយ៉ាងបញ្ញាវិសន្ទាំងវិបុលੰអលាតហੰតាសានុភាវេនហតនអរិយោខ្ញុំសូមនមសការលើកហត្ថាអនសេរស័យបង្គំគុណទាំងបីខ្ពស់លើលោកត្រៃលោកាសូមបុណ្យកងកុសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាដូចជលសាធំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយកុំបីមានដោយកម្លាំងអានុភាពបញ្ញាលៀបជាប្រធានកងបញ្ញស័យមានសូមបានសានកុំមានមួដោយគុណអ្នកមាសការត្រៃរតនាប្រសើរខ្ពស់សូមអានិសង្សនោះដាក់ដល់ស្ថាននិព្វានយ៉ាងកញ្ចេកុសលកម្មੰកាតាពាំងកិរិយ៉ាងអ្នកមកាយេនវាចាអ្នកនសាតិកសេសុកតាំងកតាំងយេសត្តាសញ្ញណោអដ្ឋយេចសត្តាអសញ្ញណោកតាំងបញ្ញផល្លំហៃហង្សាពេភាគីភវន្តតេយេតាំងកតាំងសុវិតិតាំងតិណាំងបញ្ញផល្លំមយាយេចសដ្ឋនជានន្តទេវិកន្ត្វានិវេតយងសាពេលោកកម្មហយេសត្តាជីវន្តាហារហេតុកាមនុញ្ញងភោចនំសាពេលផន្តមៈចេតសាទេហោតុសព្វាំងសុមៀងកលៀងសូមៀងគាល់គឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចូលមានដល់ខ្ញុំរខន្តសព្វទេវតាទេវតាទាំងពួងទាំងឡាយចូលរក្សានៅខ្ញុំសព្វពុទ្ធានុភាវេនៈដោយអានុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គសព្វធម្មានុភាវេនៈដោយអានុភាពនៃព្រះធម៌ទាំងពួងសព្វសង្ឃានុភាវេនៈដោយអានុភាពនៃព្រះសង្ឃទាំងពួងសោធិហោតុនិរន្តរੰសូមសិរីសួស្តីចូលមានដល់ខ្ញុំឲ្យបានគ្រប់ពេលកុំបីមានចន្លោះឡើយសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាក្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណដ្ឋិសន្តិបរੰសុខੰពុំមានសេចក្តីសុខដទៃក្រៅអំពីសេចក្តីស្ងប់ឡើយរតនតយតេចេនកម្ពុជារដ្ឋវិសេនាវត្ថិងវិរលហិងបបន្តសន្តិភាវញ្ចនី ថាដោយតេជៈនៃព្រះរតនត្រ័យសូមជនានុជនទាំងឡាយអ្នកនៅក្នុងកម្ពុជារដ្ឋដល់នៅការលូតលាស់ចម្រើននិងសន្តិភាពកុំបីឃ្លាតទៅជាបការរតតីឡា។